នសំស៊ីមីកូទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញលោកអ្នកឲ្យមកស្គាល់ពីម៉ាស៊ីនទឹកក្តៅ Akira ដែលមានលេខ model WHD30L ដែលជាប្រភេទស្តុកទឹកហើយមានចំណុលរហូតដល់30លីត្រនិងមានកម្លាំងវ៉ាត់រហូតដល់2500វ៉ាត់ដែលជួយឲ្យទឹកក្តៅបានលឿននិងរក្សាសីតុណ្ហភាពឲ្យនៅថេរហើយលោកអ្នកក៏អាចកំណត់សីតុណ្ហភាពទៅតាមតម្រូវការរបស់លោកអ្នកបានផងដែរចំណុចពិសេសមួយទៀតម៉ាស៊ីននេះរចនាឡើងមកដោយផ្ដោតលើសុវត្ថិភាពរូបរាងស្អាតទំនើបងាយស្រួលដំឡើងស័ក្តិសមសម្រាប់ការប្រើប្រាស់ជាប្រចាំថ្ងៃហើយបើសិនជាលោកអ្នកចាប់អារម្មណ៍ជាមួយនឹងម៉ាស៊ីនងូតទឹកក្តៅប្រភេទស្តុកទឹក Akira នេះលោកអ្នកក៏អាចរកទិញបាននៅគ្រប់សាខាទាំងអស់របស់ក្រុមហ៊ុន Sumsimico អរគុណសម្រាប់ការទស្សនាវីដេអូជួបជាមួយនឹងនាងខ្ញុំនៅវីដេអូក្រោយទៀតបាយបាយ